មានបកលណាម្នាក់មានជីវិតអមតៈនោះទេតែតែកើតឡើងហើយដល់ពេលវេលានឹងត្រូវទៅវិញគឺទៅវិញទាំងអស់តែគ្នានឹងជាសាសនាក៏ដោយដូច្នេះត្រង់កន្លែងនេះយើងទាំងអស់គ្នាគប្បីឲ្យអភ័យពាក្យថាអភ័យមានន័យថាឲ្យមេត្តាដល់គ្នាទៅសូមបីតែសត្វទេរឆានក៏គ្នាត្រូវការមេត្តាពីយើងដែរយើងជាមនុស្សក៏ត្រូវតែមានមេត្តាចំពោះគ្នានឹងគ្នាដែរហើយការមានមេត្តាចំពោះគ្នានឹងគ្នានេះគឺយើងគុំសង្កត់ថាចិត្តសាសនេះចិត្តសាសនោះគុំសង្កត់អញ្ចឹងអីផ្ដល់មេត្តាដល់គ្នាគឺយើងគុំសង្កត់ទៅលើចិត្តសាសមនុស្សយើងមានផ្លូវពីរដែលយើងមកជាមួយគ្នាទី1ការកើតជាមនុស្សនេះយើងកើតជាមនុស្សជាមួយគ្នាមានថាយើងមានសញ្ជាតិជាមនុស្សជាមួយគ្នាដល់ពេលយើងទៅវិញគឺទៅវិញផ្លូវជាមួយគ្នាត្រង់ឲ្យថាទៅវិញគឺយើងទៅវិញដោយសេចក្តីស្លាប់ដូចតែគ្នាហ្នឹងជាសាសនាក៏ដោយក៏ទៅវិញជួបដល់សេចក្តីស្លាប់ដូចតែគ្នាទេដូច្នេះយើងកុំប្រកាន់អត់តោះអត់ដំណើរគ្នាត្រង់ប្រកាន់ទៅលើអ្វីណានេះមួយបាទគ្រប់ចិត្តសាសទាំងអស់ពាក្យថាបុណ្យមានន័យថាអំពើល្អអំពើល្អនេះមានគ្រប់ចិត្តសាសទាំងអស់ចិត្តសាសណាក៏មានដែរអំពើល្អការចេះជួយគ្នាទៅវិញទៅមកអំពើល្អការចេះយកណាមើលការខុសត្រូវគ្នាអប់រំគ្នាឲ្យមនុស្សដើរក្នុងអំពើល្អយើងមើលមនុស្សសពថ្ងៃបច្ចុប្បន្ននេះគឺមួយចំនួនតូចគឺកាចកាចណាស់ក៏កាចកាចណាស់អ្នកខ្លះហ៊ានសម្លាប់ឪពុកខ្លួនឯងដើម្បីណាដើម្បីផលប្រយោជន៍ខ្លួនឯងអ្នកខ្លះហ៊ានសម្លាប់ប្តីខ្លួនឯងដើម្បីផលប្រយោជន៍អញ្ចឹងមនុស្សបច្ចុប្បន្ននេះមួយចំនួនអត់មានគុណធម៌ទេហ៊ានប្រមាថទៅលើអ្នកមានគុណធម៌ខ្ពស់ហ៊ានប្រមាថទៅលើឪពុកម្ដាយខ្លួនឯងដើម្បីសម្រេចគោលដៅខ្លួនឯងក៏មានណាអាត្មាធ្លាប់ឃើញញោមម្នាក់គាត់នឹងចាក់ស្ដែងណារឿងហ្នឹងរឿងការដែលដើរបិណ្ឌទៅវិញនឹងគេដេញកាប់ទៀតណាកាលហ្នឹងណាដើបិណ្ឌដើបិណ្ឌទៅសត្វតែមានដល់ផ្ទះមួយផ្ទះហ្នឹងកូនហ្នឹងជក់គ្រឿងញៀនដល់កូនជក់គ្រឿងញៀនឪពុកហ្នឹងគាត់ហ្នឹងជាអ្នកលក់ដូរអីបន្តិចបន្តួចមុខផ្ទះហ្នឹងឯងហើយម្ដាយហ្នឹងស្លាប់បាត់ហើយកូនហ្នឹងដើរផ្លូវខុសជក់គ្រឿងញៀនដល់ពេលសុំលុយឪពុកមិនបានសុំលុយឪពុកទៅឪពុកថាកូនឯងពុកអត់មានលុយទេណាអត់មានលុយទេកូនឯងសុំលុយ 4-50,000 ហ្នឹងពុកអត់មានលុយទេហើយសួរកូនទៀតកូនឯងយកលុយនឹងតាណាលុយ 4-50,000 ហ្នឹងសុំលុយឪពុក 4-50,000 យកតាណាយកវាប្រាប់ថាយកតាណាសិតតែខ្ញុំអត់តែខ្ញុំមកនឹងកូនណាហ្នឹងហើយដល់អញ្ចឹងឪពុកហ្នឹងថាពុកអត់មានទេកូនអត់មានទេបាទពួកឯងអត់មានទេមានរឿងជាមួយខ្ញុំណាកំរាមឪពុកទៀតមានរឿងជាមួយខ្ញុំដេញវាយញោមកូនហ្នឹងដោយហេតុតែសុំលុយ 4-50,000 អត់បានដេញកាប់ឪពុកខ្លួនឯងហើយឪពុកហ្នឹងញោមហើយចាស់ហើយអាយុ60ហើយតែគាត់នៅមានកម្លាំងអីរត់បានណាគាត់នឹងក៏រត់ចេញពីផ្ទះមកស្រែកឲ្យអ្នកភូមិជួយកូននឹងដេញកាប់ឪពុកខ្លួនឯងហើយអ្នកភូមិនឹងគាត់ឃើញអញ្ចឹងក៏រត់មកជួយញោមណាអញ្ចឹងបានស្មានថាឥទ្ធិពលនៃគ្រឿងញៀនវាធ្វើឲ្យមនុស្សលេខដឹងគុណលេខដឹងតោះហើយឥទ្ធិពលគ្រឿងញៀនណាដល់អញ្ចឹងណាដល់ពេលដល់ពេល
ពជាជនបងប្អូនក្នុងភូមិគេមកជួយអញ្ចឹងជួយបានដល់ពេលជួយបានហ្នឹងទៅចាប់អាកូនហ្នឹងទៅដាក់ក្នុងពន្ធនាគារបាត់ទៅណាដាក់ឲ្យបានរឿងយូរតិចទៅ2 3ឆ្នាំទៅហ្នឹងហើយនឹងចង់និយាយប្រាប់យើងទាំងអស់គ្នាថាកើតជាមនុស្សគេណាកើតជាមនុស្សគឺយើងកុំដើរផ្លូវខុសសារធាតុជាមនុស្សនេះគឺវិសេសវិសាលណាស់ណាមិនមានបកគលណាម្នាក់បានសម្រេចកើតជាមនុស្សទេមើលសត្វខ្លះណាកើតឡើងមកចង់បានអត្តភាពជាមនុស្សណាប៉ុន្តែគ្នាអត់មានបុណ្យគ្នានោះវាអត់មានបុណ្យកើតជាមនុស្សដូចយើងហើយយើងមានបុណ្យហើយយើងកុំទៅសាងអំពើបាបទៅទៀតសាងបុណ្យឲ្យបានច្រើនទៅសេចក្តីល្អឲ្យបានច្រើនទៅមុននឹងក្រោយយើងស្លាប់ដូចតែគ្នាទេសេចក្តីល្អរបស់យើងមានគឺយើងត្រូវតែប្រព្រឹត្តត្រូវតែធ្វើបាទពិតថាសេចក្តីល្អក្នុងទីនេះសំដៅទៅលើចិត្តល្អធ្វើល្អគិតល្អនេះហើយគឺជាបុណ្យបាទក្នុងព្រះពុទ្ធសាសនាលោកសំដៅទៅលើការគិតល្អធ្វើល្អណាវាចាល្អនឹងហើយគេហៅថាបុណ្យនោះគិតល្អគិតយ៉ាងម៉េចទៅណាយើងគុំទៅគិតប្រទូសជាមួយបុគ្គលដទៃគុំគិតបៀតបៀនទៅលើបុគ្គលដទៃគុំទៅគិតណាច្រណែននឹងបុគ្គលដទៃយើងគិតតែធ្វើយ៉ាងណាណោះដើម្បីឲ្យអាត្មាអញជាបុគ្គលដ៏រុងរឿងរីកចម្រើនធ្វើយ៉ាងណាណោះដើម្បីឲ្យអាជីវកម្មរបស់អាត្មាអញបានរុងរឿងរីកចម្រើនណាយើងកុំទៅចំណែនគេញញឹមមើលអ្នកខ្លះអីរោស៊ីជាមួយគ្នានោះមានរោស៊ីមានជាងយើងទៅអ្នកខ្លះរោស៊ីជាមួយគ្នារោស៊ីទៅវាក្រជាងគេទៅដោយសារអីដោយសារបុណ្យយើងវាអត់ដូចគេព្រោះមនុស្សទាំងឡាយកើតឡើងមកមានបុណ្យខុសគ្នាមិនអាចមានបុណ្យដូចគ្នាទេសូម្បីតែមនុស្សសពថ្ងៃហ្នឹងកើតឡើងមកមុខដូចមុខខុសគ្នាដែរហ្នឹងយើងមើលមនុស្សកើតឡើងមកមុខខុសគ្នាដែរហ្នឹងណាហើយយើងមើលបុគ្គលខ្លះកើតឡើងមកខ្វិនដៃខ្វិនជើងកងែងកងងគោថ្លង់អវយវៈមិនគ្រប់ណាទៅសួរគ្នាមើលថាតើគ្នាចង់អញ្ចឹងអ្ហ៎គ្នាអត់ចង់អញ្ចឹងទេចុះហេតុអីបានជាអញ្ចឹងដោយសារតែកម្មផលអាកម្មពីមុនមកវាធ្វើយ៉ាងម៉េចផលនឹងវាទទួលបានអញ្ចឹងណាហេសូថាអាកម្មផលណាគេណែកំណត់មិនមែនប្រពុតណែកំណត់ទេមិនមែនសាសនាណែកំណត់ទេគឺខ្លួនយើងជាអ្នកកំណត់ខ្លួនឯងយើងហូបបាយយើងឆ្អែតមិនមែនហើយយើងហូបបាយទៅឲ្យព្រះឆ្អែតឯណាអត់ទេយើងជាអ្នកហូបបាយយើងឆ្អែតហើយកាន់យ៉ាងណាមិញយើងធ្វើអំពើបាបយ៉ាងណាធ្វើអំពើយ៉ាងណាទទួលបានផលយ៉ាងនោះហើយផលទាំងអស់នោះយើងញញុំខ្លះគាត់គិតថាផលនឹងខ្ញុំកណាមើលមិនតាំងឃើញផងផលនឹងអ្នកខ្លះអីរោស៊ីកេងប្រវាញ់គេតែឥឡូវមានដល់កអាហ្នឹងគេមានដោយសារអីដោយសារគេកំពុងតែណាសោយនៅបុណ្យចាស់របស់គេតែប៉ុណ្ណឹងតែដល់ពេលបុណ្យចាស់នឹងវាអស់ទៅអាបាបថ្មីកើតឡើងមកធ្វើឲ្យបកគលនឹងគឺណាមានសក្តិទុកវេទនាទៅហ្នឹងហើយទោះយ៉ាងអាត្មាភាពលើកឡើងមួយចោះអំពីរឿងហ្នឹងណាណាមានញោមប្រុសម្នាក់រឿងហ្នឹងអត់មានក្នុងកម្ពីអីទេរឿងហ្នឹងរឿងចាក់ស្ដែងទេណារឿងចាក់ស្ដែងគាត់នឹងដបងឡាយនឹងរោស៊ីគាត់រោស៊ីមិនទៀងត្រង់ទេញញុំគាត់រោស៊ីវិជ្វេដែរណាប៉ុន្តែគាត់សុបាយណាស់ទៅពេលដែលគាត់រោស៊ីទៅណាទៅពេលក៏ប៉ុន្តែរោស៊ីនឹងវាមានបានទៅពេលមានបានទៅក៏អាការដែលមានបានក៏ចាញ់ពីអាការវិជ្វេរបស់គាត់ហ្នឹងហើយអញ្ចឹងគាត់សុបាយចិត្តណាគាត់សុបាយចិត្តណា
ขณะเป็นนั่งบนจานนั่งวิ่งอ้อยเผาวิ่งสบายใจได้ต่อไปบาปทำไมวิ่งอ้อยเผาน่ะไปโรซีโรซีได้โรซีขอจะบาปยังเต้าบาปบาปจานนั่งวิ่งอ้อยเผาเมียนบานได้เลยจำรานเต้าต่อไปบาปจานนั่งบนจานนั่งวิ่งอ้อยเต้าบาปทำไมการล้างเมาเมียนไอ้ปลีจับเต้าเกจับบานเต้าเกจับจมรดโยโยเมียพระเป็นอรลิงเดาใจอันนั้นเดาใจได้ยังโรซีข้อฉบับแต่น่าจะยังโรซีข้อฉบับเราไปเกมันดังอันนั้นไอ้เจ็บบนแจเนาะเราไปเกดังตั้งข้างไปลีเกมันจับอันนั้นไอ้เกฮาธาบาปทำไมอย่ายังทวารังนั้นบาปนั่งไปอ้อยพ่อน่ะอำเภอบาปนั่งไปอ้อยพอลทเวอ้อยตะลีจับยืงเต้ตะจับดักจุกนองกกเต้หรือก็โยยืงนั่งเต้สู้จำลอยไอ้หน้าเนี่ยมวยเต้อันนั้นเวียนจังป่ะเด็กใช่ไหมสรุปสักได้มาถ้าบกโกน่ะมันเนี่ยเมียนบาปเมียนบนหรือนองคลุนจินไหนป่ะเมื่อบอกโกน่ะมันเนี่ยได้ท่าเอารูปพอดปิดบาปเอารูปพอดปิดบอลนึกบ้านเลยส่วนไปแต่บอกโกน่าก็ได้รูนเลยประเทศน่าก็ได้น่ะแต่เดี๋ยวมีบาปนึงบอลเตยจมูกเคลียร์นึงไงจงกร้อยยืนดอกเคลียร์จงกร้อยโยบังไว้ปีจะตามบังไว้ตีมวยคือบอลบังไว้ตีปีคือบาปป่ะเขาเอาเมียประแต่สมบัยมันอายโยตตามครูนบานเด้สมบัยแต่รูปร่างกายระบายเยอะนั่นก็มันอายโยตตามครูนเยอะบานบานในพ้องยังเมื่อเมื่อหน่อยเวลาสนใจไอ้เนาะกอดสลับเต้าเกิดบดกดเต้าเจียกายนั่งตรึกบานเกิดดดเต้าเจียกจุ่มเต้าเต้าเจียเทียดได้จวนอ่อนจริงจริงเต้ามันอายโยตตามจิตกำนัดพันกอดนั่งไงนะอาเต้ยังนามิงยืนตรงอกเนี้ยกาลังเจียมนุษย์น่ะกาลังเจียมนุษย์เมียนกายในโลกภายใดนั้นดอกเอสลับเตวิ้งกายนั้นก็วิ่งในโลกภายใดนั่นแหละแต่หาทาเจียจมในภายใดจมในภายใดนั้นเวียนจังว่าเวียนจังยืนกาลังปนน้ำเตวิ้งปนนังมันอายโยอาจจะตามเด้ส่งไปแต่ลอยมากะมาเรียมาเซนดักโจกนองมอดสอบหายดดเตยจมูกก็มันอายโยตตามได้บาเตยเพลินนั่งเพลินวิเชอเอาให้บาเกาะเด็กนองใดนั่งแต่ดับชนามนั่งออกสายออกเชียมไหมนั่งไงออกสายออกเชียมเบี้ยเตยจะจังเตยจะไอเอาให้ให้อ่านลอยได้ยังกับอะไรได้เยอะเมียประได้เยอะกอบจมูกสะสอบนั่งกอบินนึกได้ดอกได้นั่งวิ่งเหม็นตัวจมูกสะสอบนั่งไงนะอัดเตะวิ่งนึกดอกได้นั่งจังยังนามิ้งสุดได้สลับกูจีกันไล่ได้มันอายโยกเอาไว้ตัวจมูกมันอายโยกไอ้ตัวจมูกมาได้ส่งไปแต่ปรปนส่งไปแต่โกนก็มันอายโยกตัวจมูกมาได้นี่ให้กูจีนะน่ะสัจธรรมในโลกภายในนี้ยังคืนสัจธรรมจังเต๋อยังมีจิตมุ่งทางหนึ่งเงยนายนะเงยนายเจียมมนุษย์นั่งนะจังเอารูปพอดอมปีน่ะเพื่อแต่เจียมมนุษย์นี่ไอ้บ้านเราเป็นดอกเตียนต่อนั่งไงให้จังอะไรยังโจกการปฏิบัติบอลเยอะมันติดจ้าดับไปประจับในการปฏิบัติบอลแต่แบบนั้นคือยังเพื่อบอลนี้คือดับไปอุตุกุศลดอลเวทสนิไอบางกอดได้กอดบางปปตือกอดเลยจากโลกหนึ่งบัตเตอร์ให้ขนมประพุทธศาสนาโลกสำแดงท่าให้แต่นอนมาเยอะอุตุกุศลอ้อยกอดบางเนาะตีมวยเตะตาจีเนียมินเซลสันมินเซลนั่นคือสกเรลออสันเมียนปานาติปาดมันสำลับนาติเลียเตียมมันลุยเฉาะพลันตัวสมบัติเนตดัตเต
កាមេមិនប្រព្រឹត្តខុសក្នុងប្រពន្ធកូនអ្នកដតីមូសាវាតៈមិននិយាយកុហកមិននិយាយញុះញង់មិននិយាយចាក់ដោតដល់អ្នកដតីសុរាមេរយៈមិនផឹកនៅសុរាទេហ្នឹងហើយទាំង5យ៉ាងហ្នឹងឯងលោកឲ្យឈ្មោះថាជាគុណធម៌គុណធម៌ហ្នឹងឯងឈ្មោះថាជាសិលនោះបាទនឹងទី1ទី2នោះលោកឲ្យឈ្មោះថាណាទាយកទីកានឹងដែលទៅជាញាតមិត្តទៅជាកូនទៅជាប្រពន្ធត្រូវតែមកប្រគេនចង្ហាន់ប្រសង់ខ្លួនឯងហើយឧទ្ទិសខ្លួនឯងទៅបានគាត់ទទួលបានហេតុអីបានជាអញ្ចឹងព្រោះញាតដែលគាត់ស្ងប់ទៅគាត់ទទួលបានតែសាច់ញាតឯណាមួយដែលគាត់ស្គាល់ទេបាទដែលគាត់ស្គាល់ឧទាហរណ៍ថាគាត់ស្លាប់បាត់ទៅដល់ពេលគាត់វល់មិនទៅណាគាត់មករកកូនចៅនឹងឯងសង្ឃឹមថាកូនចៅនឹងធ្វើបុណ្យឧទ្ទិសកុសលឲ្យគាត់នឹងឯងហើយទី3នោះលោកឈ្មោះថាបេតានាងអតនៈអនុមោទនេនៈពពួកប្រែជាញាតត្រូវតែមកអនុមោទនាខ្លួនឯងពាក្យថាអនុមោទនានឹងប្រែមកថាការរិចរាយតាមក្រោយរិចរាយនៅទង្វើល្អរបស់កូនចៅប្រុសស្រីបាទដូច្នេះកូនចៅប្រុសស្រីទាំងឡាយក៏បីធ្វើនៅអំពើល្អឲ្យពេញលេញជាកូនចៅប្រុសស្រីសម្រាប់ណាជាពលរដ្ឋល្អក្នុងសង្គមជាកូនល្អនៅក្នុងគ្រួសារនេះហើយគឺជាបំណងរបស់ឪពុកម្ដាយបាទបំណងរបស់ឪពុកម្ដាយគឺចង់ឃើញកូននឹងប្រព្រឹត្តនៅសេចក្ដីល្អចង់ឃើញកូននឹងដើរនៅក្នុងសេចក្ដីល្អនឹងឯងនឹងហើយហៅថាបំណងរបស់ឪពុកម្ដាយជាលើកចុងក្រោយនោះបាទហើយប៉ុណ្ណឹងចាស់ញោមណាបើមិនបានអីយូរអីទេព្រោះនៅមានកិច្ចកម្មវិធីបុណ្យនឹងតទៅមុខទៀតដូច្នេះធម្មទេសនាឬបឋមទេសនាសំដែងដោយខ្ញុំបការណាអាត្មាភាពប៉ុណ្ណេះលះលួខ្វះខាតត្រង់ការអធិប្បាយត្រង់សេចក្តីកលែងណានេះមួយមិនសំរម្យតាមទឹកចិត្តបតីរបស់ញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាសូមញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាមេត្តាខន្តីប្រណិប័យតោះដល់ខ្ញុំបការណាអាត្មាភាពផងធម្មទេសនាឬបឋមទេសនាដែលសំដែងដោយអាត្មាភាពប៉ុណ្ណេះសន្មតនឹងចាប់ប៉ុណ្ណេះឯងអេវ៉ាំង